បាទជំរាបសួរបាទពេលមកជួបគ្នាទៀតហើយពាក់ព័ន្ធនឹងព័ត៌មានតារាក៏ដូចព័ត៌មានហួចចិត្តបាទហើយថ្ងៃនេះដែរChannel បរមពំរំនៅព័ត៌មានមួយទៀតបាទគឺកញ្ញាដួងមនិចបាទល្បីតាគាត់នឹងវាកាត់បបោមាត់តើពិតជាការពិតដែរឬអត់បាទតាមមើលទម្រង់មុខគាត់គឺតែស្រស់ស្អាតមែនតែនបាទហើយព័ត៌មានដែលលេចឮល្បីមកថាគាត់វាកាត់បបោមាត់នោះតើជាការពិតឬអត់នោះបាទហើយចង់ជ្រាបច្បាស់កាន់តែច្បាស់នោះក៏សូមតាមដានជាមួយខ្ញុំបាទហើយមុននឹងតាមដានក៏សូមជួយ Subscribe ម្នាក់មួយផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អបាទតោះយើងទៅអស់គ្នាបាទនេះគឺជារូបកញ្ញាដួងមនិចបាទមើលបាទគាត់ស្រស់ស្អាតមែនតើបូមាត់គាត់បាទកញ្ញាដួងមនិចជាតារាសម្ដែងល្បីស្រីល្បីឈ្មោះម្នាក់ក្នុងកំពង់នឹងកំពុងកាក់កបខ្លាំងនឹងការងារសម្ដែងភាពយន្តជាច្រើនបន្តបន្ទាប់ទន្ទឹមនឹងការហត់ហក់ឡើងខ្លាំងនេះក៏លេចចេញដំណឹងថាតារាស្រីរូបនេះបានបញ្ចប់ការវះកាត់បបោមាត់យ៉ាងជោគជ័យការកែច្នៃសម្រស់ធម្មជាតិស្ទើរតែคล้ายទៅជារឿងធម្មតាទៅហើយសម្រាប់មនុស្សបច្ចុប្បន្នពិសេសសិល្បករដែលត្រូវការសម្រស់ជាចាំបាច់ពីមុនមកតារាស្រីដែលធ្លាប់ឆ្លងកាត់ការកែសម្ផស្សមានច្រើនប៉ុន្តែសម្រាប់អ្នកវះកាត់បបោមាត់គឺមិនមានច្រើនទេហើយតារាស្រីដែលគេដឹងច្បាស់នោះគឺកញ្ញាថនលក្ខណាថ្មីថ្មីនេះឌួងមនិចក៏បានស្វែងរកសេវាកម្មវះកាត់បបោមាត់ឲ្យតូចស្ដើងជាងមុនផងដែរបាទតែជាការពិតទេបាទតាមដានទៀតបាទនេះគឺជារូបគាត់ប្រភពពីអ្នកក្នុងសិល្បៈលើកឡើងថាឌួងមនិចបានចេញទៅវះកាត់បបោមាត់របស់នាងកាលពីថ្មីថ្មីនេះដើម្បីពង្រួមបបោមាត់ដែលរីកធំឲ្យរួមតូចបន្តិចនាងបានជួបនឹងពិភាក្សានឹងគ្រូពេទ្យជំនាញនៅប្រទេសថៃជាមួយសំតោបាជីយូមកហើយមុនពេលសម្រាប់ចិត្តវះកាត់ការពីមួយរយៈចុងក្រោយនេះប្រភពបន្តថាការវះកាត់នេះបានធ្វើឲ្យបបោមាត់នាងរួមតូចជាងមុនបន្តិចប៉ុន្តែកាន់តែលើកសម្រស់របស់នាងបន្ថែមទៀតទោះជាយ៉ាងនេះក្តីគេនៅមិនទាន់អាចស្វែងរកការបញ្ជាក់បន្ថែមពីតារាស្រីរូបនេះបាននៅឡើយទេបាទអត់ទាន់បានដឹងច្បាស់ថាតើជាការពិតឬមិនពិតទេបាទដោយសារថាអត់អាចសុំការបញ្ជាក់ពីបាទនាងឌួងមនិចបាទនេះគឺជារូបគាត់មើលទៅស្រស់ស្អាតមែនតើណាបាទហើយព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់ទៅត្រឹមនេះបាទហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីៗល្អៗបាទសូមអរគុណសូមជម្រាបលា